rom phớp chấm nua khmuoy srai samdai dai chô ban phđo mô tô một krương chun yuvachon chi kong nang hai khbuon kanapa nang thavika muoy chumnuon phong nae bong bon chi ti krob rom an hai khbuon kanapa chi kong cha ឥឡូវនេះទទួលបានលៀបធំគួរឲ្យកោតសរសើរដែលនៅពេលថ្មីថ្មីនេះឆន្ទៈដ៏មុមមុតរបស់បរមម្នាក់នៅពេលដែលទៅហែបៈដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងនោះផងដែរការទៅហែបៈដោយការជិះកង់ជាពិសេសស្របពេលដែលអ្នកដទៃពួកគាត់សុទ្ធតែជិះម៉ូតូនិងជិះរថយន្តផ្សេងៗគ្នាប៉ុន្តែសម្រាប់យុវជនខាងលើនេះវិញគ្មានរថយន្តជិះនឹងគេទេគាត់ជិះកង់នៅពេលដែលជិះកង់បែបនេះធ្វើឲ្យមានការអាណិតអាសូរយ៉ាងខ្លាំងអំពីសំណាក់មហាជនខ្មែររហូតមកទល់នឹងពេលនេះគឺមានខាងមន្ត្រីរបស់បកក៏ដូចជាសប្បុរសជនមួយចំនួនដែលគាត់នឹងមានចិត្តអាណិតអាសូរចំពោះយុវជនខាងលើបានផ្ដល់ម៉ូតូនិងថវិកាផងដែរនេះគឺជាសបញ្ជាក់ឲ្យឃើញថាសកម្មភាពនេះគួរឲ្យកោតសរសើរមែនទែនចំពោះយុវជនម្នាក់នេះដែលគាត់នឹងបង្ហាញឆន្ទៈផ្ទាល់ខ្លួនបង្ហាញក្តីស្រឡាញ់ផ្ទាល់ខ្លួននឹងការពេញចិត្តផ្ទាល់ខ្លួនចំពោះបាក់ដែលគាត់ស្រឡាញ់ឬក៏អ្នកនយោបាយដែលគាត់ពេញចិត្តដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like លោកស្រីហ៊ុនចាន់ថុលកូនស្រីលោកហ៊ុនសានត្រូវជាក្មួយស្រីបង្កើតរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានៅក្នុងថ្ងៃទី24ខែឧសភាឆ្នាំ2022នេះបានឧបត្ថម្ភម៉ូតូមួយគ្រឿងម៉ាកស្កូពីនិងថវិកា200ដុល្លារដល់យុវជនដែលជិះកង់ចូលរួមនឹងហែគណៈបកប្រជាជននៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022យុវជនរូបនេះមានឈ្មោះវឿនដុល្លារបច្ចុប្បន្នស្នាក់នៅផ្ទះជួលភូមិបឹងសាឡាំងសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវនៃរាជធានីភ្នំពេញយុវជនរូបនេះមានបងប្អូន10នាក់ឪពុកបានទទួលអនិច្ចកម្មទៅហើយចំណែកម្ដាយដើរស៊ីឈ្នួលលាងចានឲ្យគេនិងបោកគក់ខោអាវឲ្យគេជាដើមនៅក្នុងនោះផងដែរចំពោះរូបថតរបស់យុវជននេះត្រូវបានផ្ទុះនឹងការចាប់អារម្មណ៍យ៉ាងខ្លាំងនឹងយកទៅបង្ហោះប្រងព្រៀតចែកចាយពេញបណ្ដាញទំនាក់ទំនងសង្គម Facebook ជាពិសេសសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជននឹងក៏បានចាត់ទុកការចូលរួមរបស់យុវជនគឺប្រកបដោយឆន្ទៈភាពស្មោះស្ម័គ្រចំពោះគណៈបកប្រជាជនផងដែរនៅក្នុងនោះផងដែរម៉ូតូស្កូពីមួយគ្រឿងនៅក្នុងពេលដែលទទួលបាននេះធ្វើឲ្យយុវជនខាងលើនឹងសប្បាយចិត្តយ៉ាងខ្លាំងហើយនៅក្នុងនោះផងដែរក៏កោតសរសើរចំពោះទឹកចិត្តទោះបីជាស្កូពីនេះសេរីចាស់ក៏ដោយប៉ុន្តែក៏គួរឲ្យកោតសរសើរផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា